ចូលមកអូមកអូមកហាមាត់ទឹកផ្លាប់វាអានេះហាមាត់ខំបមាត់ទឹកណាបាច់ចាចាយ៉ាអូមកហាមាត់អូបអបយោមកដេញវាដេញដល់ឡើងចងឡើងកោមកវាថៃចូលមកខ្លួនក្បាស់ចែមើលអូកាតៃមើលនេះអូតាក់ខ្លាប់អូហាមាត់អាចខងអូបាននេះអូតាក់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 អូចាអូបលោខាមវីចាហាមផ្សាបុអូណាហបតោអូណាឥឡូវបងមកដល់ឥឡូវយើងដាក់មួយខ្សែទៀនច្រានឥឡូវអូឆាច់ឆាច់ឆាច់ទៀនទៀនហ្នឹងមើលបក់បក់ចំចាអូមកវីមកវីដេញអូណាបើទូលមកអូបើដេញដល់ឡើងចំឡើងពោមើលខ្លួនច្បាស់ចាឥឡូវដាក់មកខ្សែរលោវិញវាទៅខំអូយ៉ាខំបុកមួយបាត់ចូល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 បងប្អូនចូលធំហើយធំអូណាណាណាចាអូចប់ខ្លាឯងទៅណារួចហើយប៉ុណ្ណឹងបានពងខ្លែមកដាក់ដាក់ស្យាមកយូរបងប្អូនយើងយើងបានហូបបងប្អូនដាក់បញ្យូរចុងសប្តាហ៍អែមសែមមកនេះមកណាអូមកបាឬប៉ុណ្ណាណៃបងប្អូនហមអត់តោះណាមកប៉ុណ្ណាណៃឥឡូវយើងធ្វើការដាក់មកផ្សាយគៀនខាងនេះម្ដងមកអូក្បាលរឿងខ្វាច់អូមកឃើញគូមកចេះអូកាត់ហាមកអាចខងផ្លាប់ឲ្យទៅទៀនតិចវត្តនោះរួចបានទៀនសាមែនអត់ចូលឥឡូវដែរមកផ្សាយនេះមើលអូកាត់ស្មៅរត់ត្រីវានៅក្នុងអាគុំបីឈើហ្នឹងចាហាមកក្រុមផ្លាប់វីខំលេងអូនេះមើលខំលេងអត់ចូលឥឡូវអូវាដេញវាដេញមកវាហាមកមកដាក់ផ្លាប់ទីនខ្វាច់ឡើងកករត់ទូមកហាមកហ្វងផ្លាប់អូប៉ុណ្ណាមិនធំអស់តោះណាលេះឡើងកកខ្វាច់មួយទៀតទៅណារួចដែរប៉ុណ្ណឹងបានពងខ្លែហើយបងប្អូនយើងតាយើងនិយាយហ្នឹងបាក់មក